ដោយសារអី គាត់យកដែកញុកជា ញុកហាត់ញុកខាងណាមួយ ញុកខាងនេះ មិនបាននឹកឃើញយកដែកញុកទៅជា ណាំដាក់ឲ្យដកមកវិញបាន ហាហើយផ្ទះនៅណាបង នៅទូបរង ទូបដអោនេះនឹងពេញដែរ នឹងពេញជា យ៉ាង ពេញ យើងនឹងពេញ ចា តែក៏អមមើលខាងអត់ឈឺសិនអត់កុំភ្ញាក់នៅឲ្យស្ងៀមណាក្មួយអូខេអានេះក្បាលគេហៅกระดาษតិចហ៎បងកុំក្បាលកុំឆ្កឹះវាប្រយ័ត្នដាក់ខូច លឺអត់កុំទៅមក បែរទុកពុកទុកក្បាលបាត់ហ្នឹងបែរតំណអស់ណាហាមងាក ខាងងាកកូនណា ស្អីទៀតទេ អីជុំនេះហ្នឹង អូស្អីទៀតទៅ នឹងជួអីដែកអីនេះ ប៉ុណ្ណឹងហាមងាកបែរមកតំណ អូខេ ទៅស្ងៀមកូនណា កុំគឺតែគឺមុតឈឺហ៎យល់ទេក្មួយ ទៅទៅធំ ធ្វើម៉េចបើមិនទ្រាំចូលណានេះហៅបាត់ហើយចូលមកបានថ្ងៃហី ពីម្សិល មិនវាហៅទាញឈឺហ៎ បានធ្វើអីណាគាត់ណាប្រាប់ណា កូនឯង ទ្រាំ កូនឯងអ្នកធ្វើខ្លួនឯងខ្លួនឯងត្រូវតែទ្រាំ ពីមកកាត់ឈាមមកកន្លែងហ្នឹងណាបងប៉ុន្តែអីទីនៅឲ្យស្ងៀមណា នៅសៀម ព្រោះវាជាដៃវាខុសពីកុំអង្គើកុំងាក កុំងាកកូនកុំងាក កុំងាកនៅស្ងៀមនៅស្ងៀមនៅស្ងៀម កូននៅមកនៅស្ងៀមកូន ស្ងៀម ស្ងៀមកូនមក ដៃ ហើយតាដៃស្អីតនេដល់កហើយអើយអញអញ នៅស្ងៀមនៅស្ងៀមហាមងាក ហាមងាកកូន នេះសិតតែកម្ពូលអ្នកចង់ចេះចង់ដឹងណា ហេ ដាក់ចូលទៅក្លូយកមកបានវិញ ឈឺអត់អេគួយទៅគួយស្ងៀមឈឺអត់អត់ឈឺទេថ្ងៃក្រោយរៀងទៅឈប់យកដាក់ជាទៀតនៅ ចង់ស្គាល់អី កូ ថ្មី នម៉ាន ថ្មី កូន3 កូនបី ចា ផ្ទះនៅស្រុកពេញហ្នឹងនៅខេត្ត ខ្ញុំនៅកំពង់ចាម មិនបានស្គាល់មន្ទីរពេទ្យហ្នឹង ឃើញតាមផុសតាម Facebook នៅស្រុក ចា ហើយសប្បាយចិត្តនៅហ្នឹង សប្បាយចិត្តអី ក្មួយចង់មកពេទ្យទៀតអត់ អូខេ អត់ចង់ទេណាអាបើអត់ចង់ទេកុំញុកទៀតលឿននៅក្មួយ ជប់ញុកទៅណា ស្រាប់បានអត់ប្រាប់មិត្តភក្តិកុំឲ្យលេងអញ្ចឹងណានេះមិនអីទេណា អីទេអាដែលមានលុកយកអីលុកក្បាច់ទៀតណា បងអាយកត្រាំទៅញ៉ាំហាមត្បាល់ហាមឆ្កឹះវាណា ចា អត់មានអីក្នុងនឹងទៀតទេ ចា ហើយឈប់បារម្ភទៅសំខាន់ពីថ្ងៃទៅមានការមកពីពេទ្យពេទ្យពូជតងយើងស្រួលផុតណា ចាចា អរគុណហើយអរគុណអី អរគុណលោកគ្រូ អូខេ